Hello សួស្តីបងអូនទាំងអស់គ្នាអឺនេះគឺជាកីឡាសីស្លាបនៅខេត្តសៀមរាបចាហើយការលេងសីស្លាបនេះដែរពួកយើងតែងតែលេងជារៀងរាល់ថ្ងៃចាគឺពេលល្ងាចចាប់ពីម៉ោង4ទៅគឺមានពួកយើងទៅលេងហើយចាហើយយើងលេងរហូតដល់ពេលយប់ចាគឺនៅកន្លែងលេងទីតាំងគឺនៅសួនបឹងកាឡូដែលជាកន្លែងហាត់ប្រាណចាមានបងបងអ៊ីអ៊ីគាត់ហាត់ប្រាណរាំអីមួយចំហៀងអីចឹងទៅហើយពួកខ្ញុំលេងសីមកចំហៀងអីចឹងទៅណាហើយបើសិនជាបងបងដែលនៅខេត្តតាមខេត្តអីមកលេងសៀមរាបកុំភ្លេចបើចេះលេងចូលមកលេងជាមួយពួកយើងទាំងអស់គ្នាផងណាចាវីដេអូគឺមានតែប៉ុណ្ណឹងទេសូមអញ្ជើញទស្សនាទាំងអស់គ្នាចាសូមអរគុណ bye bye.